ថ្ងៃនេះបានទៅចូលរួមដង្ហែសពញាតិធម៌ដែលបានចែកឋានទៅនេះជីវិតនៃយើងគឺមិនទៀងឡើយយើងទាំងអស់គ្នានេះគឺមានសេចក្តីស្លាប់គ្រប់គ្នាថ្ងៃនេះដង្ហែសពគេថ្ងៃក្រោយច្បាស់ណាស់ថាគេដង្ហែសពយើងវិញម្ដងក៏ដូចគ្នាយ៉ាងនោះដែរគេថាព្រះអង្គសម្ដែងថាយថាតន្ដេនគោបាឡោគាវោបាជេនគោចរាំងអេវងជារាចមច្ចុចៈអាយងបាជេនតិបានិណੰកងវាលគោគៀងគោទាំងឡាយទៅកាន់គីទីគោចរដោយអាញាគឺដំបងឬរំពាត់យ៉ាងណាមិញជរាគឺសេចក្តីទ្រុឌទ្រោមក្រឹមគ្រានិងមច្ចរាជគឺសេចក្តីស្លាប់ក៏គៀងទៅនៅអាយុរបស់សត្វទាំងឡាយក៏យ៉ាងនោះឯងអាស្រ័យហេតុនេះចូលសព្វសត្វទាំងឡាយចូលកុំប្រមាទគិតថាជីវិតនៃយើងនេះនៅមិនងាយស្លាប់ឲ្យយ៉ាងនោះក៏មិនមែនទេកុំគិតថាអញនៅក្មេងអាត្មាអញនៅក្មេងមិនទាន់ស្លាប់ឬក៏អាត្មាអញនៅមានទ្រព្យសម្បត្តិលុយកាក់មាសប្រាក់ច្រើនមិនទាន់ស្លាប់មិនយ៉ាងដូច្នោះឡើយសេចក្តីស្លាប់នេះគឺមិនមែនគិតថាអ្នកនោះអ្នកមានអ្នកក្រអ្នកសអ្នកខ្មៅក្មេងចាស់ឲ្យយ៉ាងនោះទេគឺសេចក្តីស្លាប់នេះបើដល់ពេលគឺត្រូវតែស្លាប់គ្រប់គ្នាអរគុណ។